សូមគោរពសម្តេចឯកឧត្តមលោកជំទាវលោកអង្គាលោកលោកស្រីបងប្អូនជនរួមជាតិជាទីគោរពមួយក្មួយសិស្សនិស្សិតយុវជនអ្នកស្វែងរកការងារនិងយោជកទាំងអស់ជាទីមេត្រីក្នុងឱកាសដ៏មានសារៈសំខាន់នៃការប្រារព្ធកម្មវិធីពិព័រណ៍ការងារនិងផលិតភាពជាតិអនឡាញឆ្នាំ2021ខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមអបអរសាទរជាមួយឯកឧត្តមលោកជំទាវលោកអង្គានិងបងប្អូនរួមជាតិទាំងអស់ក្នុងកម្មវិធីនាថ្ងៃនេះពិព័រណ៍ការងារអនឡាញនេះត្រូវបានរៀបចំឡើងរយៈពេល2ថ្ងៃគឺនៅថ្ងៃទី4ដល់ថ្ងៃទី5ខែវិច្ឆិកាក្រោមកិច្ចសហការរួមគ្នារវាងទីភ្នាក់ងារជាតិមុខរបរនិងការងារសហភាពសហព័ន្ធកម្ពុជារាជធានីភ្នំពេញកម្មវិធីអភិវឌ្ឍសហជាតិជាតិនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាក្នុងរយៈកាលមួយទសវត្សរ៍កន្លងមកនេះពិព័រណ៍ការងារបានក្លាយជាព្រឹត្តិការណ៍ការងារដ៏ធំប្រចាំឆ្នាំដោយបានគៀកគប្រមូលផ្ដុំយោជកពីគ្រប់វិស័យឲ្យចូលរួមតាំងបង្ហាញឱកាសការងារនិងជ្រើសរើសកម្លាំងពលកម្មដែលមានសក្តានុពលព្រមទាំងបានបើកឱកាសទូលាយសម្រាប់សិស្សនិស្សិតយុវជននិងអ្នកស្វែងរកការងារចូលរួមទស្សនាបង្កើតជំរើសការងារនិងដាក់ពាក្យស្នើសុំការងារដែលខ្លួនចង់បំពេញយ៉ាងសស្រាក់សស្រាំការរីករាលដាលនៃជំងឺ COVID-19 បានគំរាមកំហែងនិងបង្កហានិភ័យដល់សុខភាពសាធារណៈអាយុជីវិតសេដ្ឋកិច្ចសង្គមនិងសកម្មភាពទីផ្សារការងារពិសេសខ្សែច្រវាក់ផលិតកម្មក្នុងវិស័យធំធំមានជាអាចវិស័យទេសចរវិស័យវិជ្ជាភ័ណ្ឌកាត់ដេរផលិតស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបវិស័យដឹកជញ្ជូននិងអាកាសចរវិស័យកម្មន្តសាលវិស័យសំណង់វិស័យហិរញ្ញវត្ថុនិងធានារ៉ាប់រងនិងវិស័យផ្សេងផ្សេងទៀតបញ្ហាប្រឈមលើវិស័យទាំងនេះបានបណ្ដាលឲ្យរោងចក្រសហគ្រាសមួយចំនួនត្រូវសម្រេចចិត្តព្យួរកិច្ចសន្យាការងារជាបណ្ដោះអាសន្នឬប្រកាសខ្សែធនដែលជាហេតុធ្វើឲ្យកម្មករយុជិតមួយចំនួនត្រូវផ្អាកការងាររយៈពេលខ្លីមានប្រាក់ចំណូលបាត់បង់ការងារឬចាប់យកការងារប្រភេទថ្មីមកជំនួសស្របពេលនៃការរងសម្ពាធខ្លាំងក្លាដល់កម្ពស់សេដ្ឋកិច្ចនិងសកម្មភាពធុរកិច្ចដែលបណ្ដាលមកពីបញ្ហា COVID-19 ក្នុងនោះរោងចក្រសហគ្រាសនិងគ្រឹះស្ថានមួយចំនួនក៏នៅបន្តទប់ទល់និងរក្សាបាននិរន្តរភាពអាជីវកម្មដោយខិតខំបំផ្លែងនិងសម្របខ្លួនទៅនឹងកម្លាំងថ្មីនៃទីផ្សារការងារក្នុងស្ថានភាពប្រឈមច្រើនស្ថានព្រមទាំងបន្តបង្កើតឱកាសការងារថ្មីៗនិងតម្រូវការជ្រើសរើសកម្លាំងពលកម្មជាបន្តបន្ទាប់ផងដែរលើសពីនេះកម្លាំងពលកម្មថ្មីដែលត្រៀមចូលរួមឬក៏ផ្លាស់ប្ដូរការងារក៏បាននិងកំពុងរងចាំឱកាសក្នុងការឈោងចាប់យកមាគ៌ាអាជីពដែលអាចសម្របខ្លួនផ្សារភ្ជាប់ទៅនឹងស្ថានភាពប្រែប្រួលនេះឲ្យបានកាន់តែឆាប់ដើម្បីរក្សាលំនឹងប្រាក់ចំណូលនិងជីវភាពរស់នៅក្នុងន័យនេះការជ្រើសរើសកម្លាំងពលកម្មនិងបើកឱកាសការងារនៅក្នុងបរិបទកន្លងថ្មីនៃដំណើរការទីផ្សារការងារបាននឹងកំពុងបង្វែរទិសទៅរកជំរើសថ្មីមួយដែលអាចរក្សាបាននូវសុវត្ថិភាពកាត់បន្ថយហានិភ័យបំពេញដំណើរការសកម្មភាពធុរកិច្ចនិងធានានូវសុខភាពរបស់អាជីវកម្មនិងកម្មករយោជិតជាក់ស្ដែងពីពណ៌ការងារអនឡាញរបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារត្រូវបានប្ររពឡើងចំពេលវេលាប្រកបដោយភាពបត់បែនប្រតិកលានិងស្មារតីទទួលខុសត្រូវខ្ពស់ក្នុងនាមជាអន្តរការីនៃសេវាការងារសម្ដៅជួយជំរុញដំណើរការនិងសម្របសម្រួលដល់ភាគីពាក់ព័ន្ធទាំងអស់នៅក្នុងទីផ្សារការងារឲ្យបន្តទទួលបាននូវអត្ថប្រយោជន៍ជាអតិបរមាពីការផ្ដល់សេវាការងារសាធារណៈរបស់រាជរដ្ឋាភិបាលពីព័ត៌ការងារនេះបានខិតខំរកវិធីកាន់តែមានប្រសិទ្ធភាពស្របតាមតម្រូវការរបស់យុវជននិងអ្នកស្វែងរកការងារដើម្បីបង្កើតនូវបរិយាកាសប្រកបដោយជីវភាពនិងភាពឆ្លើយតបទាន់ពេលវេលាសម្ដៅពង្រីកវិសាលភាពការងារនិងការស្រូបយកកម្លាំងពលកម្មដែលមានសក្តានុពលនិងជំនាញគ្រប់ប្រភេទចូលទៅក្នុងការងារទំនេរគ្រប់វិស័យក្នុងនាមរាជរដ្ឋាភិបាលនិងក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈខ្ញុំសូមសម្ដែងការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះទីភ្នាក់ងារជាតិមុខរបរនឹងការងារក៏ដូចជាដៃគូសហការរៀបចំទាំង3ស្ថាប័ន
ដែលបានបន្តខិតខំរួមគ្នាដោះស្រាយបញ្ហាក្នុងទីផ្សារការងារប្រកបដោយភាពច្នៃប្រឌិតខ្ពស់ក្នុងការប្រើប្រាស់ទំនើបកម្មនៃផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យាដោយបានបង្កើតឲ្យចេញជាព្រឹត្តិការណ៍ពិព័រណ៍អនឡាញដ៏មានប្រយោជន៍នេះលើសពីនេះខ្ញុំក៏សូមថ្លែងអំណរគុណជ្រាលជ្រៅដល់ក្រុមហ៊ុនទាំងអស់ដែលបានផ្តល់ការឧបត្ថម្ភគាំទ្រសម្រាប់ការរៀបចំព្រឹត្តិការណ៍រយៈពេល2ថ្ងៃនេះព្រមទាំងអរគុណដល់ក្រសួងស្ថាប័នដៃគូអភិវឌ្ឍន៍អង្គការជាតិអន្តរជាតិនិងក្រុមហ៊ុនទាំងអស់ដែលបានបន្តចូលរួមតាំងបង្ហាញផ្សព្វផ្សាយឱកាសការងារនិងជ្រើសរើសកម្លាំងពលកម្មតាមតម្រូវការរបស់ខ្លួនពីព័ត៌ការងារអនឡាញឆ្នាំនេះមានការចូលរួមយ៉ាងសកម្មពីសំណាក់ក្រុមហ៊ុនសហគ្រាសនាំមុខគេសំខាន់ៗរួមទាំងក្រសួងស្ថាប័នដៃគូអភិវឌ្ឍន៍អង្គការជាតិអន្តរជាតិប្រមាណ80ដែលបាននាំយកឱកាសការងារគ្រប់ប្រភេទរាប់ពាន់កន្លែងដើម្បីផ្សព្វផ្សាយជ្រើសរើសកម្លាំងពលកម្មនៅលើគេហទំព័រនៃពិព័រណ៍ការងារដែលមានឈ្មោះថា careerfair.nea.gov.kh ជាការពិតណាស់ពិព័រណ៍ការងារនេះបានបង្កឱកាសប្រស័យទាក់ទងគ្នារវាងក្រុមហ៊ុននិងអ្នកចូលទស្សនាឬអ្នកដាក់ពាក្យស្នើសុំការងារបានពីគ្រប់ទីកន្លែងនិងគ្រប់ប្រភេទមុខតំណែងដោយផ្ដល់ឱកាសការងារនៅមួយកន្លែងងាយស្រួលនិងចំណេញពេលវេលាព្រមទាំងការផ្លាស់ប្ដូរព័ត៌មានគ្នាទៅវិញទៅមកចែករំលែកបទពិសោធន៍ចំណេះដឹងមតិយោបល់និងអនុសាសន៍ល្អៗពាក់ព័ន្ធនឹងការងារអាជីពជំនាញធនធានមនុស្សនិងការបណ្ដុះបណ្ដាលផ្នែកគណិតយល់ដឹងអំពីការបង្កើតនិងការរក្សាផលិតភាពក្នុងអំឡុងពេលនៃការរីករាលដាលជំងឺ COVID-19 សម្ដេចឯកឧត្តមលោកជំទាវលោកអង្ញាលោកលោកស្រីគួយគួយជាទីមេត្រីការបើកឱកាសការងារថ្មីៗក្នុងពិព័រណ៍ការងារអនឡាញនេះត្រូវបានធ្វើឡើងក្នុងគណៈដែលប្រជាជនអាចកម្ពុជាយើងក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ពុះពោះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនអាចកម្ពុជាកំពុងតែបន្តថែរក្សាបាននូវសុខសន្តិភាពស្ថិរភាពសង្គមសេដ្ឋកិច្ចពេញលេញព្រមទាំងកំពុងបន្តដោះស្រាយប្រកបដោយការទទួលខុសត្រូវខ្ពស់បំផុតចំពោះបញ្ហាប្រឈមនានាដែលកើតមានឡើងនៅក្នុងទីផ្សារការងារបន្ទាប់ពីទទួលរងផលប៉ះពាល់ដោយ COVID-19 កន្លងមករាជរដ្ឋាភិបាលបានដាក់ចេញនូវវិធានការអន្តរាគមន៍ច្រើនជុំដើម្បីជួយសង្គ្រោះដល់រោងចក្រសហគ្រាសនិងការគាំពារសង្គមដល់កម្មករនិយោជកដែលរងផលប៉ះពាល់តាមរយៈការអនុគ្រោះការបង់ពន្ធប្រចាំខែការផ្អាកការបង់ប្រាក់ភិក្ខុទានពេលាជាតិសន្តិសុខសង្គមការឧបត្ថម្ភសាច់ប្រាក់ផ្ទាល់ដល់កម្មករនិយោជកការផ្តល់វគ្គបណ្តុះបណ្តាលជំនាញទន់នៅតាមរោងចក្រសហគ្រាសនិងការចាក់វ៉ាក់សាំងជូនកម្មករនិយោជកនៅតាមរោងចក្រសហគ្រាសជាដើមក្នុងនោះរាជរដ្ឋាភិបាលបានរៀបចំវគ្គបណ្តុះបណ្តាលជំនាញទន់ជូនកម្មករនិយោជក68,000នាក់នៅក្នុងរោងចក្រសហគ្រាសចំនួន108ព្រមទាំងបានបើកដល់ប្រាក់ឧបត្ថម្ភរហូតដល់ថ្ងៃនេះជូនកម្មករនិយោជកដែលជួការងារចំនួន347,844នាក់ដែលស្មើនឹងថវិកា114,594លានរៀលដែលបានបើកផ្ដល់តាមរយៈទីភ្នាក់ងារវិញដែលឡែកចំពោះយុទ្ធនាការចាក់វ៉ាក់សាំងរាជរដ្ឋាភិបាលតាមរយៈក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រុមកិច្ចសហការជាមួយក្រសួងសុខាភិបាលក្រសួងការពិជាតិនិងគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោក៏បានជួយសម្រួលការចាក់វ៉ាក់សាំងជូនកម្មករនិយោជកដោយផ្ទាល់ចំនួន590,000នាក់រាជរដ្ឋាភិបាលក៏បានផ្ដល់ជំនួយសង្គ្រោះជាសាច់ប្រាក់ជូនកម្មករនិយោជកដែលមានការលំបាកផ្នែកជីវភាពក្នុងអំឡុងពេលនៃការអនុវត្តការបិទគប់ជាលក្ខណៈទ្រង់ទ្រាយធំក្នុងភូមិសាស្ត្ររាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តព្រះសីហនុចំនួន330,000នាក់ដោយគិតជាប្រាក់ចំនួន54,660លានរៀលប្រមាណជា13លានដុល្លារអាមេរិកបន្ថែមលើវិធានការចាំបាច់ចំពោះមុខមួយចំនួនទៀតគឺរក្សាតុល្យភាពនិងនិរន្តរភាពក្នុងទីផ្សារការងារដោយបានបង្កើតជាវេទិកាប្រស័យទាក់ទងគ្នារវាងផ្នែកគ្រប់គ្រងនិងផ្នែកតម្រូវការកម្លាំងពលកម្មតាមរយៈយន្តការផ្តល់សេវាការងាររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងពង្រីកឱកាសនឹងជំរុញសកម្មភាពទីផ្សារការងារក្នុងនោះការគ្រប់គ្រងការងារការបញ្ជូនចូលការងារនិងការបំពេញតម្រូវការជ្រើសរើសកម្លាំងពលកម្មគឺជាភារកិច្ចដ៏សំខាន់ក្នុងការជួយជំរុញដំណើរការទីផ្សារការងារឲ្យប្រព្រឹត្តទៅដោយរលូនតម្លាភាពសមត្ថភាពដោះស្រាយបញ្ហាទាន់ពេលវេលា
បង្រួមបញ្ហាប្រឈមនិងពង្រីកឱកាសការងារសម្រាប់ទាំងអស់គ្នាក្នុងន័យនេះពិព័រណ៍ការងារអនឡាញនិងបង្កើតជាវេទិកាប្រស័យតាក់ទងគ្នាពីចម្ងាយធានាគម្លាតសុវត្ថិភាពបញ្ជាហានិភ័យនិងប្រតិបត្តិការដោយគ្មានដែនកំណត់ជូនសាធារណជនដើម្បីកាន់តែងាយស្វែងរកងាយចូលប្រើប្រាស់ឆ្លើយតបរហ័សចំគោលបំណងនិងសន្សំសំចៃការចំណាយក្នុងនោះនិយោជកអាចចុះឈ្មោះចូលរួមនៅលើទំព័រអនឡាញដើម្បីផ្សព្វផ្សាយពីស្លាកសញ្ញាឧត្តមភាពឱកាសការងារនិងគោលការណ៍ផ្នែកធនធានមនុស្សសម្ដៅទាក់ទាញអ្នកដាក់ពាក្យស្វែងរកការងារដែលមានសក្តានុពលសមត្ថភាពនិងជំនាញគ្រប់ប្រភេទពីគ្រប់ទីកន្លែងនៅទូទាំងប្រទេសអ្នកស្វែងរកការងារអាចចូលមើលការផ្សព្វផ្សាយឱកាសការងារថ្មីៗរបស់ក្រុមហ៊ុនជាច្រើនដើម្បីពិចារណាជ្រើសរើសដាក់ពាក្យស្នើសុំការងារដែលស័ក្តិសមក្នុងពេលតែមួយពីគ្រប់ទីកន្លែងហើយអាចទទួលបានការណាត់ជួបសម្ភាសពីក្រុមហ៊ុនតាមអនឡាញផ្ទាល់ឬនៅពេលបន្ទាប់អ្នកស្វែងរកការងារនឹងសាធារណជនក៏អាចចូលរួមបង្កើនចំណេះដឹងនិងស្វែងយល់ពីករណីសិក្សានៃការអនុវត្តល្អល្អចំពោះការបង្កើនផលិតភាពការងារក្នុងសិក្ខាសាលាស្តីពីការរក្សាផលិតភាពក្នុងអំឡុងពេល COVID-19 ដែលរៀបចំតាមប្រព័ន្ធអនឡាញ Zoom សម្តេចឯកឧត្តមលោកជំទាវលោកអង្គាលោកលោកស្រីនិងក្មួយៗជាទីមេត្រីពីព្រោះការងារនេះគឺជាការអនុវត្តស្របតាមគោលការណ៍របស់រាជរដ្ឋាភិបាលក្នុងការពង្រីកការបើកចំហឱកាសការងារដោយផ្តោតឬការយកចិត្តទុកដាក់ដល់ការជួយបែងចែកឱកាសទាំងនេះឲ្យបានទៅដល់សាធារណជនគ្រប់រូបដោយតម្លាភាពសមធម៌និងការទទួលខុសត្រូវពោះដើម្បីប្រែក្លាយឱកាសការងារទាំងអស់ទៅជាមុខរបរកាន់តែប្រសើរសម្រាប់ប្រជាពលរដ្ឋគ្រប់រូបជាពិសេសការគាំទ្រដល់ការបង្កើនប្រាក់ចំណូលក្នុងជីវភាពគ្រួសារនិងជៀសវាងការធ្លាក់ចូលក្នុងស្ថានភាពគ្មានការងារធ្វើឬភាពក្រីក្រក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងបន្តរៀបចំពិព័រណ៍ការងារនិងផលិតភាពជារៀងរាល់ឆ្នាំទាំងអនឡាញនិងជួបជុំផ្ទាល់ប្រសិនបើបរិយាកាសអំណោយផលដើម្បីបម្រើសេចក្តីត្រូវការរបស់ភាគីពាក់ព័ន្ធនៅក្នុងទីផ្សារការងារអាស្រ័យហេតុនេះខ្ញុំក៏សូមអំពាវនាវដល់ក្រសួងស្ថាប័នពាក់ព័ន្ធវិស័យឯកជនអង្គការជាតិអន្តរជាតិនិងដៃគូអភិវឌ្ឍន៍ទាំងអស់បន្តចូលរួមសហការគ្នាឲ្យបានផលផុសក្នុងការផ្តល់កិច្ចអន្តរាគមន៍គ្រប់ប្រភេទសម្ដៅត្រួតត្រងនិរន្តរភាពនៃដំណើរការទីផ្សារការងារការជួយគាំពារដល់កម្មករនិយោជិតការលើកកម្ពស់វិស័យឯកជននិងការជំរុញឲ្យចូលដល់ឱកាសការងារចំពោះកម្លាំងពលកម្មថ្មីទោះជាក្នុងអំឡុងពេល COVID យ៉ាងណាក្រៃមុននឹងបញ្ចប់ក្នុងនាមរាជរដ្ឋាភិបាលនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខ្ញុំសូមថ្លែងអំណរគុណដល់ទីភ្នាក់ងារជាតិមុខរបរនឹងការងារសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញកម្មវិធីអភិវឌ្ឍអង្គការសហគមន៍ជាតិនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាដែលជានិច្ចកាលបានក្លាយជាដៃគូសហការយ៉ាងជិតស្និទ្ធក្នុងការបន្តខិតខំរួមគ្នារៀបចំព្រឹត្តិការណ៍ពិព័រណ៍អនឡាញដោយមានបង្ហាញជាសក្ខីភាពក្នុងថ្ងៃនេះស្រាប់ខ្ញុំក៏សូមថ្លែងអំណរគុណជ្រាលជ្រៅបំផុតដល់ក្រុមហ៊ុននិងដៃគូដែលបានផ្ដល់ការឧបត្ថម្ភគាំទ្រសម្រាប់ការរៀបចំព្រឹត្តិការណ៍រយៈពេល2ថ្ងៃនេះព្រមទាំងអរគុណដល់ក្រសួងស្ថាប័នអង្គការជាតិអន្តរជាតិនិងក្រុមហ៊ុនទាំងអស់ដែលបានចូលរួមតាំងបង្ហាញផ្សព្វផ្សាយចែករំលែកនៅចំណេះដឹងបទពិសោធន៍ដ៏មានតម្លៃក្នុងការចូលរួមបង្កើតឱកាសការងារសម្រាប់ពលរដ្ឋកម្ពុជាជាមួយគ្នានេះខ្ញុំក៏សូមអំពាវនាវដល់និយោជកអ្នកស្វែងរកការងារកម្មករនិយោជិតនិងសាធារណជនទាំងអស់សូមបន្តចូលរួមអនុវត្តមើងម៉ាត់នៅវិធានការ3ការ2 3កុំដើម្បីរក្សាសុខភាពអនាម័យតាមវិធានណែនាំរបស់ក្រសួងសុខាភិបាលដើម្បីទប់ស្កាត់និងប្រយុទ្ធប្រឆាំងជំងឺ COVID-19 ទីបញ្ចប់ជាមួយនឹងការអបអរសាទរនៅកម្មវិធីបើកដំណើរការពិព័រណ៍ការងារនិងផលិតភាពជាតិអនឡាញឆ្នាំ2021ខ្ញុំសូមគោរពជូនពរដល់សម្ដេចឯកឧត្តមលោកជំទាវលោកអង្គាលោកលោកស្រីមួយក្មួយសិស្សនិស្សិតទាំងអស់និងបងប្អូនរួមជាតិនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសូមជូនពរដល់ដំណើរការពិព័រណ៍ទាំងមូលឲ្យសម្រេចបានជោគជ័យសូមអរគុណ